ទូការភាក់ផ្អល់និងទូការងឿងឆ្ងល់ស្ទើតែមិនដឹកស្មានដល់តាកតងទៅនឹងបញ្ហានេះសហរដ្ឋអាមេរិកសារភាពថា NATO កំពុងខ្វះខាតអាវុធបាទធ្ងន់ធ្ងរដោយសារតែទឹកដីនៃប្រទេសអ៊ុយក្រែនសវាកុមប្រិមត្តវិលមកកាន់នីតិបរមានជាតិនិងអន្តរជាតិថ្មីៗពី Channel YouTube ក៏ដូចជា Facebook Page Admin Standard បើមិនជាប្រេមត្តពេញចិត្ត ក្នុងការផលិតជាវីដេអូថ្មីថ្មីរបស់ admin standard នោះសូមកុំភ្លេចចុច like ជាឬក៏ subscribe ម្នាក់មួយផងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងឆានែលស្ទើរតែគោរពប្រទេស NATO ទាំងអស់កំពុងប្រឈមមុខនិងកង្វះសព្វាវុធនិងគ្រាប់រំសេវដែលស្ទើរតែប្រមាណនៃគ្រឿងសព្វាវុធដែលពួកគេបានបញ្ជូនទៅកាន់ប្រទេសអ៊ុយក្រែននេះតាមការទទួលស្គាល់របស់ឯកអគ្គ បាទរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំប្លុកនេះគឺលោកស្រីបាទជូលៀនបាទសមីតកាលពីថ្ងៃអង្គារទី13ខែធ្នូឆ្នាំ2022ធ្វើបើកការបញ្ជាយ៉ាងကြាក់លាក់របស់ខ្លួនសហរដ្ឋអាមេរិកនិងអង្គការ NATO និងសហភាពអឺរ៉ុបសុទ្ធតែកំពុងធ្វើការលើការជំរុញឲ្យឧស្សាហកម្មយោធាលោកខាងលិចបង្កើនការផលិតបាទដើម្បីដោះស្រាយការខ្វះខាតទាំងនេះ ថ្លែងនៅក្នុងព្រឹត្តិការណ៍មួយដែលរៀបចំឡើងដោយវិទ្យាស្ថាន CIS លោកស្រីសមីតបានប្រើឧទាហរណ៍នៃប្រទេសបាអេសកូនីងដែលផ្ដាល់ចំនួនយ៉ាងច្រើនដល់អ៊ុយក្រែនហើយឥឡូវនេះកំពុងប្រជុំមុខនឹងកង្វះខាតយ៉ាងធ្ងន់ធ្ងរចំពោះបំផុតតំណាងអជាន្តរ័យរបស់សហរដ្ឋអាមេរិកប្រចាំអង្គការ NATO រូបនេះបាននិយាយថាពួកគេមិនមែនជាប្រទេសតែមួយទេយើងបានមើលឃើញរឿងនេះ នៅទូទាំងសម្ព័ន្ធភាពលោកស្រីសមីតនិយាយថាគណៈពេលដែលក្រមតំណាក់តំណងសម្រាប់អ៊ុយក្រែនផ្ដោតលើការរៀបចំការដកទាញទូនទៅកាន់ទីក្រុងបាគីវនោះ NATO បានប្រគល់ភារកិច្ចទៅឲ្យសន្តិសុខនៃនយោបាយគ្រប់គ្រងអាវុធជាតិ CNAD ដើម្បីដោះស្រាយបញ្ហានៃការធ្លាក់ចោចស្តុកអាវុធនៅទូទាំងសម្ព័ន្ធភាពនេះទន្ទឹមនឹង EU បានចាប់ដើមកំណត់ព đu យផ្ដើមបាទអាចដាច់ដោយលែកមួយសំដៅលើឧស្សាហកម្មយូធៀតែម្ដងលោកស្រីបានពន្យល់ទៀតថាកិច្ចខិតខំប្រឹងប្រែងទាំងអស់គឺមានគោលបំណងបញ្ចុះបញ្ចោលឧស្សាហកម្មយូធៀនៅលើលោកខាងលិចឲ្យពង្រិចពង្រឹងផលិតកម្មរបស់ពួកគេឡើងវិញគូបញ្ជាក់ជូនផងថាសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តបាននឹងកំពុងផ្ដាល់ចំនួនយូធៀដល់អ៊ុយក្រែនតាំងពីឆ្នាំ2014មក ប៉ុន្តែបានបង្កើនការចាយច່າຍក្របរំសែវអាវុធធុនតូចនិងអាវុធធុនធ្ងន់រួមទាំងរថក្រោះនិងកំភ្លើងធំផងដែរក្នុងខែកុម្ភៈនៅពេលដែលចំលោះជាមួយនឹងរុស្ស៊ីកើឡើងខ្លាំងចាប់តាំងពីពេលនោះមកទីក្រុងមូស្គូបានប្រមាណប្រទេសលោកខាងលិចជាច្រើនលើកច្រើនសាសថាបានប្រឆាំងនឹងការបំភាក់អាវុធដល់ទីក្រុងគីវ ដោយលើកហេតុផលថាវាអាចពន្យាចំនួនដែលកំពុងតែបន្តទៅមុខអត់ឈប់ឈរយោងប្រពៃអរធី .com បាទអញ្ចឹងប្រិយមិត្តទាំងអស់គ្នាតើធានតឹងដំណឹងបញ្ហានេះណាប្រិយមិត្តបាទតើធានតឹងបញ្ហាអាក្លាំងអាវុធនេះធម្មតាទេតែយើងជួយគេច្រើនពេកអាចនឹងខុសខ្លួនឯងបាទ តែប uhm ើសិនជាមិនជួយអ៊ Ugh ុយក្រែនទេថ្ងៃណាមួយអាចអាចនឹងជួបហេតុហេតុការដូចអ៊ុយក្រែនក៏ថាបានបើសិនជារុស្ស៊ីអាចទៅវាយសង្គ្រប់ក្របដណ្ដប់លើអ៊ុយក្រែនបានហើយឈានទៅដល់វាយម៉ល់ដាវីទៀតហើយគ្រប់គ្រងម៉ល់ដាវីទៀតអញ្ចឹងប្រទេសដែលមានព្រំប្រទល់ជាប់បាទរុស្ស៊ីនឹងគឺត្រៀមជើងព្រុលគឺវាយជាបន្តបន្តតែម្ដងបាទពីព្រោះអីវាយហើយអត់មានអ្នកណាតតបប្រឆាំងបាទ ហើយដូចម៉ុលដាវីអីបាប្រជាជនតាប្រមាណលានហ្នឹងឯទៅតុបរុស៊ីយ៉ាងម៉េចបើអ៊ុយក្រែនវាយដាច់ហីបាប្រជាជនអ៊ុយក្រែនបារាប់សប់លានអ្នកនៅទៅតុបរុស៊ីរបស់បានចោះតម្រាំថាម៉ុលដាវីមានតែប្រមាណលានហ្នឹងទៅតុបរុស៊ីយ៉ាងម៉េចអញ្ចឹងតេតោងទៅនឹងអាធាបតព័រមៀនប្រចាំចូលរួមបញ្ចេញមតិយោបល់ម្នាក់មួយផងជាចុងក្រោយសូមជម្រាបលា